ចូលដល់វីដេអូសេចក្តីជួយត្រឹមប្រការទី20ចំណុចទី2បន្តទៀតខ្ញុំចង់ផ្ដាំផ្ញើទៅកាន់ពុកម៉ែបងប្អូនអរគ្នាក៏ដូចជាស្រេចពុកសម្ដេចម៉ែសូមចាំស្ដាប់រាល់ការបកស្រាយនៅវីដេអូរបស់ខ្ញុំហើយគ្មានអ្នកណាគេយល់ច្បាស់ជាងខ្ញុំក្នុងនាមខ្ញុំជាជនរងគ្រោះទេរាល់ការបែកធ្លាយនៅក្នុងការបរិហាគេតាក់ទងជាមួយនឹងការបំផ្ទុះវីដេអូមួយចំនួនរវាងខ្ញុំជាមួយនឹងឬអតីតខ្ញុំតាំងពីវីដេអូនោះមានតំណែងគ្នាតាំងពីជាង10ឆ្នាំមុនកូនចាំដាច់ពុកមានវីដេអូនឹងសម្រាប់ខ្ញុំជាម្ចាស់ខ្លួនហើយនឹងមនុស្សអតីតសង្សារខ្ញុំគឺអត់មានវីដេអូទាំងអស់ហ្នឹងទេណាហើយបើសិនជាស្រេចពុកឲ្យតាមដានរាល់ការសេចក្តីជូនត្រឹមរបស់ខ្ញុំរយៈពេល2ឆ្នាំស្រេចពុកដឹងជាងអ្នកណាទៀតទូរស័ព្ទរបស់ខ្ញុំពេលដែលទិញយកមកប្រើប្រាស់កូនចាំដាច់ពុកបានបិទដូមិនអស់ហើយ Facebook គឺ error domain Telegram error domain កម្មវិធី social media ស្អីក៏ error domain លេងអត់បានដែរវាអត់អាចមានករណីណាមួយដែលមានការបង្កើតនៅប្រព័ន្ធតំណែងផ្សេងទៀតដើម្បីផ្ញើវីដេអូរបស់ខ្លួនឯងយកឲ្យគេអានោះវាមានតែមនុស្សឈួតខ្លួនឯងកំពុងតែមានរឿងដល់ប៉ុណ្ណឹងវាមិនដែរអាណាយកខ្លួនឯងនេះយកទៅឲ្យគេមើលទេអញ្ចឹងខ្ញុំបញ្ជាក់តិចណាអ្នកដែលចេញចូលនៅក្នុងតែខ្ញុំដាក់ថ្នាំពុលខ្ញុំមករាប់ខែមុនពេលស្រាប់ខ្ញុំគឺកូនចាំដៃពុកហ៊ុនសែនបើតើស្រាប់វីដេអូខ្ញុំឯមុនពេលដែលខ្ញុំត្រូវបានពួកវាស្លាប់នៅស្រុកឯស្ដេចពុកនឹងដឹងថាអ្នកណាគេជាអ្នកបង្ហោះវីដេអូហ្នឹងហើយអ្នកណាគេជាអ្នកតាមដានខ្ញុំទីអ្នកមានវីដេអូរបស់ខ្ញុំតាំងពីជាង10ឆ្នាំមុនណាកូនចាំដៃពុកមានការតាមធ្វើបាបខ្ញុំឲ្យបញ្ជាក់ថាកូនចាំដៃពុកមានការតាមធ្វើបាបខ្ញុំមករាប់ឆ្នាំហើយបានជាតែមានអាវីដេអូអញ្ចឹងចឹងសម្រាប់ខ្ញុំជាម្ចាស់ខ្លួនអតីតសង្សារខ្ញុំគឺអត់មានអ្នកណាគេម្នាក់មានវីដេអូហ្នឹងទេហើយយើងកាលពីថ្ងៃទី11ខែ7ឆ្នាំ2026ពេលដែលកូនចៅស្រេចពុកហ៊ុនសែនតាមស្លាប់ខ្ញុំលើកទី1ដំបូងបំផុតណាពេលដែលបែកការខ្ញុំរត់ចេញពីផ្ទះមកចាប់ផ្ដើមបំផ្ទុះវីដេអូនឹងម្ដងថ្ងៃទី16ខែ7ឆ្នាំ2026ពេលដែលស្លាប់ខ្ញុំនៅពេញម្ដងទៀតពេលដែលបែកការខ្ញុំដឹងខ្លួនបំផ្ទុះវីដេអូនឹងម្ដងទៀតគិតមើលនេះជាក់ស្ដែងអាពេលដែលខ្ញុំទៅបោកគក់ឯងខ្ញុំទៅបោកគក់កៅអៅខ្ញុំកំពុងឲ្យឈោបោកគក់កៅអៅហើយខ្ញុំចាប់ផ្ដើមដឹងខ្លួនណាថាខ្ញុំនឹងត្រូវកូនចាំដៃពុកឲ្យយកទៅសម្លាប់ប្រវត្តិមាត់ខ្ញុំកំពុងឲ្យនៅកន្លែងបោកកៅអៅកន្ឡើយខ្ញុំកំពុងរកវិធីរត់ស្រាប់តែកូនចាំដៃពុកនោះផ្ញើវីដេអូនោះទៅឲ្យកន្លែងបោកគក់ខ្ញុំកំពុងតែនៅនោះខ្ញុំណាទៅមានឱកាសផ្ញើទៅដល់កន្លែងនោះណាគឺមានការក្តោបក្តាប់គ្រប់ព័ត៌មានខ្ញុំទៅសារថ្មីផ្ញើឲ្យគេពេញសារថ្មីមានតពុកក្រុមអាសត្វដេរឆានដែលគ្រប់គ្រងទៅលើ Cyber Security ដឹងខ្ញុំទៅណាមកណាហើយមានគ្រប់ប្រព័ន្ធតំណប្រជាជនណាទូទាំងប្រទេសទាំងអស់ដែលវាអាចផ្ញើទៅគ្រប់ទីកន្លែងដែលខ្ញុំទៅដល់ខ្ញុំក៏ចង់ផ្ដាំអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនអរគ្នាមុននឹងជឿអីក៏ដោយគិតពិចារណាផងហើយខ្ញុំនឹងធ្វើសេចក្តីរាយការណ៍បន្តតទៅជាមួយរឿងសំខាន់សំខាន់ក្នុងនាមខ្ញុំជាជនរងគ្រោះត្រូវបានគេតាមស្លាប់គ្មាននរណាគេម្នាក់ច្បាស់ជាងខ្ញុំទេខ្ញុំត្រូវគេតាមស្លាប់ណាមានតែខ្ញុំមិនច្បាស់ជាងអ្នកដទៃទៀតបើស្ថិតនៅក្នុងស្ថានភាពដូចខ្ញុំវិញខ្ញុំជឿថាពុកម៉ែបងប្អូននឹងប្រវាក់ដោះស្រាយដូចគ្នាហើយក៏គ្មានពាក្យអីនៅក្នុងការនិយាយដែរខ្ញុំនឹងបកស្រាយលំអិតថាអ្នកណាគេជាអ្នកយកវីដេអូទាំងអស់ហ្នឹងយកទៅផុសហើយអ្នកណាគេជាអ្នកតាមដានខ្ញុំតាំងពី10ឆ្នាំជាងមុនយកអាវីដេអូហ្នឹងយកទៅផុសអញ្ចឹងផុសហ្នឹងនៅក្នុងគោលបំណងអីមានតែមនុស្សឈួតទេយកវីដេអូរបស់ខ្លួនឯងដើរផ្ញើគេមើលណាដូចកដួយម៉ែឲ្យធ្វើការឲ្យណៃពុកហ៊ុនសែនអាចុយមរាយមួយចំនួនដែលធ្វើការឲ្យនាយករដ្ឋមន្ត្រីតកពូជថោកទាបដូចហែងដែលក្បត់ជាតិហ្នឹងបានឲ្យធ្វើនៅរឿងថោកទាបអញ្ចឹងបានអាចុយមរាយមុននឹងសម្ដេចពុកជឿអាចោមកសៀតកូនចាំសម្ដេចពុកស្ដាប់ខ្ញុំសិនហើយខ្ញុំប្រាប់មួយម៉ាត់ណាលមមឈប់ជឿទៅលើអាការផ្ញើសារដែលវាយរីការនឹងទៀតទៅកូនចាំសម្ដេចពុកប្រើសត្វតកៈនៃខ្លួនកាត់តសម្លេងคล้ายៗទាំងអស់បង្កើតសត្វតែសម្លេងคล้ายៗហើយយកសម្លេងទៅចាក់រុកគេសម្លេងអត់ពេញទេសម្លេងខ្ញុំជេរវាវាយកទៅចាក់រុកអ្នកដតីថាខ្ញុំនឹងជេរគេហើយសម្ដេចពុកទៅមើលពីវិធីសាស្ត្រនៅក្នុងការបង្កើតសម្លេងคล้ายៗរបស់វាបង្កើត chat คล้ายៗកាលពីចុងឆ្នាំកាលពីខែ6ឆ្នាំ2024ពេលដែលបពពួកកូនចាំដៃពុកហេតុប្រព័ន្ធត្រែត្រងខ្ញុំយកទៅបំផ្ទុះដើម្បីជួយបពពួកវារឿងប្លន់ស្ដេចពុកមានដឹងថាខ្ញុំបានទៅជួយមិត្តភ័ក្តិម្នាក់ដែលគេចាញ់បោកអ្នកលក់ត្រេនអនឡាញហើយគេបង់លុយឲ្យអ្នកលក់ត្រេនអនឡាញជាង100,000រៀលហើយអត់បានត្រេនគេប្លុកចោលហើយគេគេតេមកពឹងឲ្យខ្ញុំនឹងទៅជួយខ្ញុំគ្រាន់តែទៅជួយគេ check សួរគេថាគេលក់នៅណាអីនៅណាអញ្ចឹងកូនចាំដៃពុកទៅបង្កើត chat ក្លែងក្លាយផ្ញើគេសោយពេញប្រទេសថាខ្ញុំនឹងណា ឃ្លានចង់ស៊ីត្រេនហូតទៅលុយ100ខ្មែរទិញត្រេនស៊ីអត់បានផងអញ្ចឹងទៅខ្ចីលុយគេ20រៀលទិញតលេត្រេនខ្ចីលុយគេគេអត់មានពឹងគេណាខ្ចីលុយគេបន្តទៀត20រៀលយកមកទិញត្រេននេះចរិតកពូចថោកទៀតអញ្ចឹងតើកូនចាំដៃពុកបានប៉កែហើយអាមនុស្សលំដាប់អញ្ចឹងឲ្យបានជាមនុស្សមេខ្លោងក្បត់ជាតិអញ្ចឹងឲ្យបានវាស្លាប់ខ្ញុំប្រវត្តិមាត់ហ្នឹងសូមប្រយ័ត្នប្រយែងជាមួយនឹងការស្ដាប់រាល់ទង្វើរបស់វាជាពិសេសគឺសំឡេងដែលវាកាត់តឲ្យសិតតែរឿងคล้ายៗទាំងអស់ហើយរឿងតាក់ទងជាមួយនឹងការបែកធ្លាយវីដេអូខ្ញុំនៅតែនិយាយដដែលដដែលទូរស័ព្ទខ្ញុំ error ដូមិនខ្ញុំអត់អាចប្រើប្រព័ន្ធតំណត្រងអីបានទេហើយកូនចាំដៃពុកចូលដាក់ត្រាំពុលខ្ញុំរយៈពេល3ខែមុនស្លាប់ខ្ញុំវាចេញចូលក្នុងទេខ្ញុំវាលួចស៊ីមទៅបាត់ជួនណាវាយកទៅបាត់ហើយបានវាយកមកវិញណាបើសិនជាកូនចាន់ដៃពុកក៏កន្លងមកធ្វើសេចក្តីរាយការណ៍ពិតប្រកបអត់ដែរកុហកបោកប្រាស់ទេស្រីពុកនឹងដឹងថាខ្ញុំធ្វើការចោតប្រកាន់ទៅកាន់កូនចាំដៃពុកឲ្យមុនពេលវីដេអូនឹងបែកធ្លាយទៀតមុនពេលវាស្លាប់ខ្ញុំទៀតមុនពេលវាស្លាប់ខ្ញុំទៀតសម្ដេចពុកនឹងបានលឺនៅរាល់វីដេអូដែលខ្ញុំធ្វើការបកស្រាយពេលដែលវាចូលដាក់ថ្នាំពុលវាប្រើល្បិចដាក់ទឹកអូសវ៉ៃជំនួសចុងក្រោយគឺវាប្រើទឹកអាស៊ីតលីជាមួយនឹងទឹកសិតទៅស្នាដៃកូនចាំដៃពុកទាំងអស់សម្ដេចពុកខ្ញុំមិនកាន់ជើងខាងណាទេតែសម្ដេចពុកក៏ងាកត្រឡប់ថយក្រោយវិញទៅមើលរឿង2ឆ្នាំមុនសម្ដេចពុកចង់ដឹងថាខ្ញុំមកជាមនុស្សដែលឈរនៅកណ្ដាលឬអត់ជាមនុស្សដែលប្រកបដោយភាពយុត្តិធម៌ឬអត់សម្ដេចពុកក៏លេចមើលទៅលើរឿង2ឆ្នាំមុននៅចន្លោះខែ6ឆ្នាំ2024តើរឿងទាំងអស់ហ្នឹងឯអ្នកណាអ្នកចេញមុខមកខ្លះមានតែកូនចៅដៃពុកនិងខ្ញុំទេអត់មានក្រសួងទេអញ្ចឹងយើងអត់អាចទៅនិយាយរឿងណាមួយដែលពាក់ព័ន្ធឬមួយក៏មិនពាក់ព័ន្ធជាមួយនឹងគេយើងលើកយកមកនិយាយមិនមែនមានន័យថាការចោតប្រកាន់ទៅកាន់កូនចៅបស្រីពុកជាមេខ្លោងក្បត់ជាតិនឹងមានន័យថាកាន់ជើងក្រសួងឯម្ដាយពុកយើងទៅមើលអតីតកាល2ឆ្នាំមុនដែលខ្ញុំបានធ្វើសេចក្តីរាយការណ៍ឲ្យម្ដាយពុកតាំងពីឆ្នាំ2024រហូតដល់ថ្ងៃហ្នឹងរហូតដល់ថ្ងៃហ្នឹងអ្នកណាគេអ្នកទៅកុហកបោកប្រាំម្ដាយពុកថារឿងនិយាយដើមឥឡូវចង់យករឿងសង្សារចង់យករឿងស្នេហាត្រីកោណចតកោណយកមកក្លែងបន្លំហ្មងបើវាចេះក្លែងបន្លំវាក្លែងបន្លំយូរហើយវាមិនមែនតែមិនដល់ឃើញក្លែងបន្លំអីពេលហ្នឹងឯងយើងនឹងនិយាយរឿងលំអិតតតទៅមុខតិចទៀតហើយខ្ញុំបញ្ជាក់ប្រាប់ណៃពុកខ្ញុំទ្របបានខ្ញុំទ្របបានដាស់តឿនខ្ញុំទ្របបានរំលឹកទៅកាន់ណៃពុកហើយរឿងបងប្រុសហ៊ុនម៉ាណីអ្នកដែលហេកអ្នកដែលហេកប្រព័ន្ធទៅបងប្រុសហ៊ុនម៉ាណីយកទៅបរិហាកេគឺកូនចាំណៃពុកខ្ញុំធ្លាប់និយាយច្រើនដងហើយហើយករណីខ្ញុំនេះគឺអត់ខុសគ្នាទេករណីខ្ញុំគឺអត់ខុសគ្នាណាល្បិចចូលក្នុងផ្ទះខ្ញុំឲ្យយកស៊ីមកាតរបស់ខ្ញុំទៅបង្កើតប្រព័ន្ធទំនាក់ទំនងហើយយកវីដេអូដែលពួកវាមានណាយកផ្ញើសារទៅកាន់គេគ្រប់គ្នាអត់មានអ្នកណាគេដឹងអំពីល្បិចកូនចាំដាច់ពុកឲ្យយកប្រព័ន្ធទំនាក់ទំនងខ្ញុំយកលេខទូរស័ព្ទខ្ញុំទៅប្រើប្រាស់បង្កើតប្រព័ន្ធទំនាក់ទំនងឲ្យផ្ញើសារអញ្ចឹងអញ្ចឹងយកទៅកាន់គេណាឲ្យគេនឹងគិតថាអ្នកដែលផ្ញើវីដេអូនឹងយកទៅឲ្យគេគឺជាខ្ញុំខ្លួនឯងតាមក៏ប៉ុតទៅគ្មានមនុស្សណាឈួតអត់ថ្នាក់ផ្ញើវីដេអូរបស់ខ្លួនឯងយកទៅឲ្យគេទេខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំនៅធ្វើសេចក្តីរាយការណ៍លម្អិតឲ្យណៃពុកដឹងថាមូលហេតុអីកូនចាំណៃពុកវាចង់ស្លាប់ខ្ញុំឲ្យតតបានពាក់ព័ន្ធជាមួយនឹងរឿងអីហើយរវាងកូនចៅរបស់សម្ដេចពុកនិងកូនបង្កើតរបស់សម្ដេចពុកសម្ដេចពុកថ្លឹងនៅខ្លួនឯងកុំឲ្យស្ដាយក្រោយកុំឲ្យស្ដាយក្រោយអញ្ចឹងយើងត្រឡប់មកវិញថាសម្ដេចពុកបើក្រៅពីខ្ញុំចេញវីដេអូកុំជឿអ្វីក៏ដោយដែលពាក់ព័ន្ធមកខ្ញុំកុំជឿគ្រប់ប្រព័ន្ធត្រង់ខ្ញុំកូនចាំដៃពុកឲ្យយកទៅគ្រប់គ្រងអស់ហើយ